IG6 នេះនិយាយទៅគឺជាផលិតផលដំបូងវាតាមដែលខ្ញុំធ្លាប់ជួផលិតផលជាច្រើនដូចជាប្រភេទពពួកទឹកដោះគោប៉ុន្តែ IG6 គឺមានគ្រឿងផ្សំធៀបផ្សំពិសេសជាងគេគឺទឹកដោះគោដំបូងដែលកាត់ដែលច្បាច់យកចេញមកទឹកដោះគោស្រស់រយៈពេល6ម៉ោងហើយសំខាន់បំផុតគឺគោនឹងគឺចិញ្ចឹមអត់ឲ្យស៊ីស្មៅដែលមានជាតិគីមីឬក៏អីទេអញ្ចឹងធៀបផ្សំនេះគឺល្អហើយម្យ៉ាងទៀតវាអាចប្រើបានទាំងមនុស្សចាស់និងកូនក្មេងតាមធម្មតាកូនក្មេងគឺមានកូឡូស្ត្រូមចេញពីទឹកដោះម្ដាយអញ្ចឹងមនុស្សចាស់ពិតជាមិនអាចយកទឹកដោះម្ដាយមកបានទៀតទេអញ្ចឹង IG6 គឺអាចជួយពួកគាត់បានការពារអាឡែស៊ីការពារអ្នកដែលដូចថាចាស់គាត់មានដំបៅឈឺរ៉ាំរ៉ៃអីគឺអាចប្រើ IG6 បានដោយពជាពេលហើយការព្យាបាលរបស់ជំងឺដែលឈឺរ៉ាំរ៉ៃដូចជាដំបៅនៅខ្នងដំបៅនៅខ្លួនគាត់អីឲ្យឆាប់ជាសះស្បើយឡើងវិញគឺដោយសារវាមានធាតុផ្សំពិសេសជាប្រភេទទឹកដោះគោស្រស់ដែលគេចិញ្ចឹមខ្លួនឯងហើយគេច្បាច់យកមកធ្វើខ្លួនឯងមួយទៀតអ្វីដែលសំខាន់របស់ IG6 គឺដោយមកខ្ញុំបានលើកហើយថាពជាចង់និយាយថាព្យាបាលរបួសឆាប់ជាសះដូចជារបួសមុតរបួសវះកាត់អីជាដើមតាមធម្មតាកូនក្មេងអាចនឹងងាយបាត់ស្នាមនិងបាត់របួសលឿនជាងប៉ុន្តែមនុស្សចាស់ការវិវត្តរបស់ស្បែករបស់គាត់គឺមានលក្ខណៈយឺតយ៉ាវជាងកូនក្មេងអញ្ចឹងទៅ IG6 អាចជួយបានគាត់ពេលគាត់មានរបួសក្រោយពេលវះកាត់ឬក៏អីអញ្ចឹងទៅផលិតផលនេះពេលដែលគាត់ញ៉ាំទៅអាចជាសះស្បើយលឿនឆាប់សះដើម្បីបង្កើនកោសិកាថ្មីឲ្យឡើងមកវិញបានឆាប់ជាងឆាប់ជាងពេលដែលគាត់អត់បានប្រើអាយទេនាំមកជូនលោកអ្នកដែរគ្រីស្តាល់ BM Fire